ពិសេសណាស់នេះគឺជាលក្ខណៈពិសេស21យ៉ាងពីស្ពានខ្សែកាភ្ជាប់ពីកោះពេជ្រទៅកោះនរានៅព្រឹកថ្ងៃទី26ខែតុលាឆ្នាំ2020នេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានអញ្ជើញជាគណៈធិបតីដល់ខុងខ្ពស់បំផុតបើកសម្ពោធការដ្ឋានសាងសង់ស្ពានខ្សែកាជាសមិទ្ធផលថ្មីចាក្នុងប្រវត្តិសាស្ត្រក្នុងរាជធានីភ្នំពេញស្ពានខ្សែកាតភ្ជាប់ពីទីក្រុងរណបកោះពេជ្រឆ្លងទៅកាន់គម្រោងអភិវឌ្ឍកោះនរាមានចំណុចពិសេសសំខាន់ដូចខាងក្រោមនេះ1ប្រវែងសរុប824ម៉ែត្រទទឹង 24.5 ម៉ែត្រ2បណ្ដាស្ពានបេតុងអាមេប្រវែង483ម៉ែត្រ3សសរស្ពានមានកម្រិត20ម៉ែត្រ + 21ម៉ែត្រ + 108ម៉ែត្រ + 180ម៉ែត្រ + 108ម៉ែត្រ + 23ម៉ែត្រ + 23ម៉ែត្រ4ផ្លូវតភ្ជាប់ក្បាលស្ពានត្រើយខាងកោះពេជ្រប្រវែង249ម៉ែត្រ5ផ្លូវតភ្ជាប់ក្បាលស្ពានកោះនរាប្រវែង92ម៉ែត្រ6ជាស្ពានចរាចរណ៍ទ្វេទឹកមានគន្លងសម្រាប់រថយន្តចំនួន2ទៅ2មកដែលមួយគន្លងមានទទឹង 3.25 ម៉ែត្រនិងមានគន្លងសម្រាប់ទៅចក្រយានយន្តចំនួន1ទៅនឹងគន្លងចំនួន1ដែលមានទទឹង 1.25 ម៉ែត្រសងខាង7ល្បឿនសុវត្ថិភាព40គីឡូម៉ែត្រក្នុង1ម៉ោង8ជម្រាលទទឹងស្ពាន 2% 9សសរសម្រាប់ភ្ជួរខ្សែកាបមានកម្ពស់60ម៉ែត្រគិតពីផ្ទៃទូស្ពានទៅលើអាកាស10សសរស្ពានសម្រាប់ភ្ជួរខ្សែកាបមានចំនួន2ដែលសសរស្ពាននីមួយៗប្រប្រាស់ខួងចំនួន18ដើមមានទំហំអង្កត់ផ្ចិត2ម៉ែត្រ11គ្រឹះខួងសសរទី1មានជម្រៅ 59.40 ម៉ែត្រនិងសសរទី2មានជម្រៅ 73.40 ម៉ែត្រ12ផ្នែកខាងកោះពេជ្រមានសសរចំនួន3នៅផ្នែកខាងកោះនរាមានសសរចំនួន3 13ជើងតាំងស្ពានមានទំហំ 24.3 ម៉ែត្រ x 17.7 ម៉ែត្រ x 4.5 ម៉ែត្រ14កម្ពស់អតិបរមានាវាឆ្លងកាត់ក្រំស្ពាន8ម៉ែត្រនៅរដូវវស្សានីវ៉ូទឹកខ្ពស់បំផុត15កម្ពស់អតិបរមានាវាឆ្លងកាត់ក្រំស្ពាន18ម៉ែត្រនៅរដូវប្រាំងនីវ៉ូទឹកទាបបំផុត16កម្រិត2សសរស្ពានខ្សែកាបមានប្រវែង180ម៉ែត្រ17សសរស្ពានខ្សែកាបនីមួយៗមានខ្សែកាបចំនួន1ជួរ16ដើមសងខាងក្នុងមួយដើមមានភ្ជាប់ខ្សែកាបតូចៗពី27ដើមទៅ31ដើមដែលមានអង្កត់ផ្ចិត 15.2 មីលីម៉ែត្រ18សសរស្ពានខ្សែកាបទាំងពីរមានឆ្លាក់ចម្លាក់រចនាបថខ្មែរ19មានបំពាក់បង្គោលភ្លើងបំភ្លឺស្ពាន20រៀបចំបណ្ដោយលូអមសងខាងផ្លូវក្បាលស្ពាន21ដាក់ស្លាកសញ្ញាចរាចរណ៍និងលៀបគំនូសចរាចរណ៍សូមបញ្ជាក់ថាការសាងសង់ស្ពានខ្សែកាបថ្មីសន្លងនេះគម្រោងចំណាយសាងសង់38លានដុល្លារអាមេរិករយៈពេលសាងសង់35ខែនិងសាងសង់ដោយក្រុមហ៊ុនវិនិយោគទុនអាណិកជនកម្ពុជា OCIC នេះគឺជាគម្រោងសាងសង់ស្ពានខ្សែកាបភ្ជាប់ពីកោះពេជ្រទៅកោះនរា